ស្នងការនគរបាលខេត្តកណ្ដាលបានបើកវគ្គបណ្ដុះបណ្ដាលស្ដីអំពីការប្រើប្រាស់ស្មាតហ្វូនដល់មន្ត្រីថ្នាក់ស្រុកកាលពីថ្ងៃទី13ខែមករាម្សិលមិញមន្ត្រីនគរបាលខេត្តកណ្ដាលចំនួន256នាក់ដែលមកពី11ក្រុងស្រុកបានទទួលការបណ្ដុះបណ្ដាលជំនាញការប្រើប្រាស់និងអត្ថប្រយោជន៍ទូរស័ព្ទស្មាតហ្វូនរួមទាំងបច្ចេកវិទ្យា IT គឺព័ត៌មានវិទ្យាដើម្បីពន្លឿនសមត្ថភាពក្នុងការបញ្ជូនសារនិងឆែកមើលព័ត៌មានរបស់នគរបាលឲ្យបានលឿននិងល្អប្រសើរជាងមុន ការបើកវគ្គបណ្ដុះបណ្ដាលនេះធ្វើឡើងនៅស្នងការដ្ឋាននគរបាលខេត្តកណ្ដាលក្រោមអធិបតីភាពលោកឧត្តមសេនីយ៍ទូអ៊ីវចម្រើនស្នងការនគរបាលខេត្តស្នងការរងនាយការិយាល័យលោកអធិការស្រុកនិងនាយប៉ុស្តិ៍នៅក្នុងខេត្តកណ្ដាលនៅក្រៅការនោះលោកស្នងការក៏បានលើកឡើងផងដែរថាការប្រើប្រាស់ស្មាតហ្វូនវាមានសារៈប្រយោជន៍ណាស់ចំពោះមន្ត្រីនគរបាលក្នុងខេត្តកណ្ដាលទាំងអស់ដើម្បីយល់ដឹងចំពោះកម្មវិធីតេឡេក្រាម WhatsApp, Viber, Facebook page ជាដើមដើម្បីងាយស្រួលក្នុងការពន្លឿននិងការបញ្ជូនសារនិងបញ្ជូនព័ត៌មាននានាក្នុងមូលដ្ឋានរបស់ខ្លួនមកកាន់ថ្នាក់លើឲ្យបានឆាប់រហ័សមន្ត្រីនគរបាលទាំងអស់ត្រូវប្រើប្រាស់បច្ចេកវិទ្យានេះក៏ដើម្បីទទួលបានព័ត៌មានឆាប់រហ័សផងដែរលោកស្នងការបានបន្តទៀតថាមន្ត្រីនគរបាលទាំងអស់ត្រូវប្រើប្រាស់បច្ចេកវិទ្យាស្មាតហ្វូនឲ្យមានប្រសិទ្ធភាពព្រោះបច្ចុប្បន្ននេះជាសម័យជឿនលឿនដើម្បីងាយស្រួ
ដល់មន្ត្រីនគរបាលនៅក្នុងខេត្តកណ្ដាលនេះគឺជាលើកទី 2 ហើយគិតចាប់តាំងពីឆ្នាំ 2015 មក